ខេសួស្តីអ្នកនរបាទអញ្ចឹងនេះគឺជាវីដេអូទៅផ្ទះ5ថ្ងៃខ្ញុំคลิปខ្លីៗទេហើយយើងមកមើលវីដេអូ OK តោះឥឡូវយើងចាប់ផ្ដើមហើយកុំឲ្យតប៉ែច្រើនវីដេអូខ្លីចុះទៅលើឡានក្រុងភ្លាមថ្ងៃទី1 ប្រាញ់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  ជក់អាប្រាញ់អាប្រាញ់រៀលឡាយណានេះអានេះអាព្រីម នេះព្រីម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  ព្រីមអាប្រាញ់ លិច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  អានោះអាឡុចអានោះក៏វានៅទូចវាអត់ជួយចិត្តខ្ញុំដែរនោះប៉ាត់បានឥឡូវក៏នៅតែអត់បានដែរណាបាទនេះជំនាញខាងខំតមកឃើញតំណាំម៉ែក៏ដាំស្អាតពេកទៅមកថតលេងស្រោចមិនខ្ញុំអ្នកស្រោចទេបងអូនខ្ញុំអ្នកស្រោចហើយដល់ម៉ោងទៅចការនេះចូលថ្ងៃទី1ទៅចការជិះឡានឪអ្នកបើក តាកាសលយលយកំស្រី ចាក់សាំង ដល់ចាក់តាំងផ្សេងទៅចាក់តាំងអឺអត់សូវបានថតយ៉ាងវីដេអូនិយាយកាត់រៀងលឿនលឿនថតខ្លីៗខ្លីៗដោយសារហ្នឹងហើយអត់សូវអត់សូវបានថតដេកលក់តាមផ្លូវមកដល់ដល់ផ្ទះនេះនេះកន្លែងនេះអឺកន្លែងហ្នឹងកាត់លឿនពេកចាក់សាំង ចាក់សាំង នេះអឺមកដល់ផ្ទះនៅនៅភូមិភូមិចការនៅកូនមុំពាំងក្រហមនោះផ្ទះតែអត់បានចូលទេជិះពំហួសទៅចការហ្មងសម្រាប់អានេះគ្រាន់តែដល់ចំការភ្លាមនេះយើងតោះខ្ញុំទាញត្បាល់មកដាក់ម្ទេសចូលដាក់អំបិលជេងស្ករបុកវាមក តោះមកដួសដាក់ចានពីចិត្តដឹងតោះមកឃើញផ្លែស្វាយចន្ទីនេះពុំល្អក្រហមក្រហមអីបេះមក តែទេ ហើយយកលាងទឹកឲ្យស្អាតមកយកកបិតកាត់មកនេះអឺអ្នកគ្នាធ្លាប់ហូបស្វាយចន្ទីខ្ញុំខានហូបយូរហើយខ្ញុំមកនៅពេញបានពីឆ្នាំ2018បងពេលខ្ញុំទៅផ្ទះខ្ញុំអត់ដែរទៅខៃចន្ទីអញ្ចឹងខៃស្វាយចន្ទីហ្នឹងគឺខ្ញុំអត់បានហូបទេចៃដន្យនេះលើកហ្នឹងគឺដោយសារមានកម្មវិធីហើយពេលទៅចការហ្នឹងឆ្លៀតខានយកភ្លក់វាពីវិមាត់ឬដាក់ម្ទេសហ៎ខ្ញុំឈឺកាពះអត់ដាក់ម្ទេសច្រើនទេអត់ជឿសំដែងអឺអ្នកគ្នាធ្លាប់ហូបផ្លែស្វាយចន្ទីអីនេះពណ៌រសជាតិដាក់មួយម្ទេសហ្នឹងគឺត្រូវមកជាតិមើលមុខឆ្ងាញ់តែក្អកអានេះវាមានជាតិស្អីដាក់ទៅឈួលបងឈួលយកមកហើយបន្ទាប់ពីញ៉ាំហើយឥឡូវតដើរលេងមើលជំវិញមើលជំវិញចំការដើរលើតាមផ្លូវអញ្ចឹងណាអានេះផ្លូវទៅកំពង់ទឹកកន្លែងកន្លែងទឹកអូទឹកខែភ្លៀងមិនមានទឹកនេះទៅដល់រីងតិចខែក្តៅខែខែប្រាំងរីងអស់ហើយទឹកអត់មានទេព្រោះនេះកន្លែងមួយទឹកកន្លែងហ្នឹងទឹកហូរកន្លែងហ្នឹងកន្លែងហ្នឹងទឹកហូរច្រើនណាស់នេះខែភ្លៀងឯងទឹកហូរតែដល់ពេលខែប្រាំងដល់លិញអត់មានហើយនេះគឺជាត្រង់មន់កាលខ្ញុំនៅផ្ទះកាលមុនឥឡូវអត់មានមន់ទេឆ្កែស៊ីអស់ហើយឆ្កែអ្នកនៅចំការនោះវាខំខ្ទេចហើយបន្ទាប់មកខ្ញុំទៅដេកក្រោមដៃចន្ទាដាក់កម្រៀងនេះថត TikTok Oh, you think I'm out of my mind, but you wasting your time. មិននៅចំការអត់ខ្ទមនេះយើងនៅហ្នឹងមានប៉ុន្តែវាអត់សុបាអញ្ចឹងអានេះទៅកន្លែងឆ្កែចន្ទាលើភ្នំមានសុបាហើយបន្ទាប់មកដល់ម៉ោងទៅផ្ទះហើយអត់បានថតទេនេះហើយនោះអានៅចការហ្នឹងអឺទៅថ្លឹងចន្ទីចន្ទីហ្នឹងផ្លែចន្ទីហ្នឹងជួលគេរើសហើយយើងទៅថ្លឹងចន្ទីហើយហើយអត់បានថតទេថ្លឹងអត់មានអ្នកថតឲ្យតមកដល់ម៉ោងផ្ទះវិញចេញពីយប់ម៉ោងនេះម៉ោង8ហ្នឹងណាតមកដល់កន្លែងលក់នោះបានបានក្រោយនោះលើកតម្លាក់ចុះតមកកាត់ដល់ថ្ងៃព្រឹកដល់ថ្ងៃទី2លើកអវ៉ាន់ដាក់ឡានដាក់គូតឡាននេះអវ៉ាន់ត្រៀមកម្មវិធីថ្ងៃទី3នេះយើងហើយថ្ងៃទី2គេត្រៀមលើកអវ៉ាន់ចុងភៅនេះអវ៉ាន់ចុងភៅតែមានក្រដាសជូតមាត់មានកមានអីលើកពេញហ្នឹងហើយអ្នកថតនេះបងខ្ញុំអាទីម៉ានអាទី4ថតឲ្យ ហើយអានេះឃើញឡើងទូចតែធ្ងន់នេះចង់ចិត្ត100គីឡូណាហើយបន្តមកទៀតតាមម៉ោងចេញដំណើរអីច្រឡំនៅ ប្រាញ់អាប្រាញ់ អឺជួបអាអានេះសិនអាប្រុញអាព្រីម អាប្រាញ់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 ប្រាញ់ នេះអាប្រាញ់ ប្រាញ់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  អានេះបងវាអាព្រីម ព្រីម អញប្អូនវា ត្រយ ដល់ពេល ត្រយ អានេះអាទុរយរនេះពួកម៉ាក់របស់អាព្រីមហើយពីរនាក់ហ្នឹងវាត្រូវគ្នាតាំងតូចទៅពេលអានេះដល់ពេលធំឡើងវាខ្លាចអានេះវានៅក្រោមឡានឡានជន់វាបាក់ទៅហើយឡានកិនបាក់វាបាក់ស្បាតវាខ្លាចគេ អាត្រយរអាត្រយរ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  ហើយតមកយើងដល់ចេញដំណើរទៅភូមិនេះអានេះអឺពេលទៅដល់ភូមិពេលទៅដល់ភូមិមានរឹងទៅដល់ភូមិមានរឹងមានរឹងញ៉េដេញរឹងហ៎ស្រេចបាទដេកលក់ដេកបាន2នាទីឲ្យហៅទៅភូមិមួយទៀត ថ្ងៃឡើងដែរពេលចេញទៅជីខាងក្នុងមកវិញឆ្អៀតជីខាងក្រៅដីហុយហឹមដឹងតែស្អាតកប់ហ្នឹងណាកាត់អឺចឹងចាប់ថ្ងៃទី2ចូលថ្ងៃទី3ថ្ងៃទី2ថតបានតិចដោយសារចេញពីហ្នឹងទៅនៅអត់បានថតនៅនៅការងារច្រើនអត់បានថតថតបានតិចតិច តមកចូលដល់ថ្ងៃទី3ជូនម៉ែទៅសាមួយបងស្រីគាត់ទៅទៅទិញសម្លៀកបំពាក់អ្នកទៅនៅនៅភូមិគាត់ផ្ញើឲ្យទិញល្ងាចមានកម្មវិធីអញ្ចឹងកាត់មកដល់ពេលល្ងាចនេះអឺកម្មវិធីការប្អូនចូលរោងបងប្អូនចូលរោងហើយណាចេះដល់មករំដល់មករំថតរូបហើយខ្ញុំថតពីក្រោយខ្ញុំអ្នករត់តកអូរត់ថត ខ្ញុំបានថតពីប៉ុស្តិ៍ដែរដឹងបានបានរូបហើយហើយចូលដល់ចាប់កម្មវិធីហើយ ទៅពេលចាប់កម្មវិធី អឺចាប់កម្មវិធីហើយចាប់កម្មវិធីហើយតា រត់ចាយលុយសុតនេះរត់ចាយរត់ចាយចាប់កម្មវិធីឡាក្រុមថ្ងៃណា លុយសុតហ៎លុយសុតហ៎ចាប់កម្មវិធីលុយសុតហ៎ អូណាស់ណា ញ៉ាត់អូញ៉ាត់ តែមានដាក់ផឹកអត់អស់ទៀតដល់ថ្ងៃទី4ណាកម្មវិធីកម្មវិធីហ្នឹងដល់ម៉ោង3នេះយើងដល់ពេលដល់ថ្ងៃទី4បាក់ស្បាតហើយណាតលេងអាប៊ីមព្រីមនេះដេកមួយថ្ងៃថ្ងៃទី4ដេកមួយថ្ងៃពេញ រឹមរឹមរឹម បើអាព្រីមអាព្រីម រឹមរឹមញ៉ាំរឹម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  ខាងមុខស្មើស្មើភ្លើភ្លើឲ្យកាចហើយមកអានោះលូណាមកឈ្មោះសុតលូណា លូណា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  អឺអ្នក អ្នករឹមរឹមប្រាញ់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  ហាប្រាញ់ ប្រាញ់ប្រាញ់ប្រាញ់ ប្រា ប្រាញ់ប្រាញ់ ញ់ពីថ្ងៃប្រាញ់ ណាប្រាញ់អើប្រាញ់ អោតដីក្រោមឡានតែយ៉ែឡាន ប្រាញ់ប្រាញ់ក៏យើងអា នេះឲ្យវាចាប់ដៃអូលើកដៃអត់បានថតថតជាប់តាមយល់មកតមកដេកមកហើយដល់ល្ងាចនេះម៉ោង4ម៉ោង4គឺទីបំផុតបាទលើកទី1ណាគ្នាខ្ញុំចេញទៅអឺបរិយាកាសក្រៅអានេះនៅអឺបឹងវរីនៅរណគិរីនៅហ្នឹងកន្លែងស្ទូចត្រីតែឥឡូវមកអង្គុយលេងសំខាន់មានអ្នកចាក់ចម្រៀងឲ្យទៅនេះបោះ JBL បតិបត្តិ300 relax មែនឡើងខ្លងព្រោះហើយតមកងាកឡើងអឺនេះផាប់មាត់លេអាមាត់បឹងផាប់មាត់បឹងគេតែបើកអត់ដែរចូលនេះយើងទី1ចូលហើយហ្នឹងតែអង្គុយលេងហ្នឹងសំខាន់ដល់ហើយហ្នឹងអឺទៅកំងអីផឹកផឹកកំងអីផឹកដល់ពេលអត់ដែរកំងកំងទៅមកដាក់ផ្អែមជ្រុលអឺអង្គុយមើលប្លង់ស្អាត ប្លង់ស្អាតប្លង់ស្អាតនោះក្តាំ អូដល់ពេលត្រឡប់មកវិញនេះដល់ផ្ទះវិញនេះកម្មវិធីកម្មវិធីអឺការបែបប្រពៃណីចំដៃ បើនិយាយបង្កច អឺបង្កច បងណាងញ៉ា ចំដៃយោកំសេរីចាប់កម្មវិធីដល់ថ្ងៃទី5ត្រឡប់មកពេញវិញខ្ញុំថាអត់ទាន់មកថានៅលេងសិនដល់ពេលនៅទៅនៅផ្ទះគេផឹកពេកអឺញ៉ៃញ៉ៃអត់ចូលចិត្តឡើងមកឡើងទៅពេញមួយបងខ្ញុំដែរហើយស្ដាប់ចម្រៀង relax ទៅចេញទៅ3នាក់ពីរតនគិរីទៅពេញ អាតាមផ្លូវមើលអាពេលមើលតាមផ្លូវឃើញទេសភាពស្អាតលើទូរស័ព្ទថតបៃឃើញអាកញ្ចក់នេះអឺដល់ផ្ទះនៅនេះចូលផ្លែផ្ទះនៅកូនមុំផ្ទះប្រាំងក្រហមចូលផ្លែនេះថតមកជុំហើយឡើងឡានទៅផ្ទះ Let's go តមកដល់កន្លែង PVP ចុកបាត់ជើងអីតទៅមុខទៀត ជឿនេះអឺល្ងាចដល់នេះដល់អឺខេត្តកណ្ដាលហើយតមកដល់កណ្ដុងដល់កណ្ដុងកំភ្លើងកំពង់មូលតមកមកដល់ហាងហ្នឹងជាក្រោមានពិនសូមឲ្យជីវិត រឿងបែបនេះ ចាប់ ជូចង់เป็นរឿងผมសំសម្បនេះ ហើយចឹងវីដេអូខ្លីមានប៉ុណ្ណឹងនេះឯងថតប្រហែល5ថ្ងៃបាទប៉ុណ្ណឹងខ្លីខ្លីថតថតលេងយកមកផុសលេងនេះយើងចឹងអស់ហើយមានប៉ុណ្ណឹងបាយបាយជួបគ្នាវីដេអូក្រោយ។